បាទអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តដែលតាមដានរាល់ការផ្សាយព័ត៌មានតាមបណ្ដាញសង្គមយូធូបទាំងអស់ខណៈនេះខ្ញុំបាទនឹងលើកយកនៅអត្ថបទថ្មីមួយដើម្បីចែកជូនទៅដល់ប្រិមិត្តដែលអត្ថបទនោះមានចំណងជើងថាទីបំផុតរកឃើញរូបនាងសិលាចាំប្តីពិតប្រាកដហើយដែលស្ថិតនៅក្នុងភូមិចាំស្រីឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុ ជឿជាក់ថាប្រិមិត្តមួយចំនួនបានជ្រាបដឹងហើយថាសិលាចាំប្តីតាមរយៈបទចម្រៀងរបស់អ្នកនាងទូចសេរីនិចហើយពេលនេះត្រូវបានប្រភពបញ្ជាក់ថារូបនាងសិលាចាំប្តីពិតប្រាកដមានទីតាំងនៅក្នុងខេត្តព្រះសីហនុឯរូបនៅខេត្តកែបគឺមិនមែនជារូបនាងសិលាចាំប្តីពិតឡើយជាក់ស្ដែងយោងតាមគេហទំព័រ Facebook Orient ធัวបានសរសេរបញ្ជាក់ការពីថ្ងៃទី24ខែ4ខែឧសភាឆ្នាំ2020យ៉ាងដូចនេះថាទីនេះទើបជារូបនាងសិលាចាំប្តីពិតប្រាកដឯរូបនាងសិលាចាំប្តីដែលនៅខេត្តកែបគឺមិនមែនជារូបនាងសិលាចាំប្តីពិតឡើយហើយស្ទើរតែគ្មានមនុស្សបានទៅដល់និងបានទៅលេងដល់រូបចម្លាក់អ្នកនាងសិលាចាំប្តីទេរូបនេះស្ថិតនៅក្នុងភូមិចាំស្រី ឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុតើមានមិត្តមិត្តណាធ្លាប់ស្គាល់រូបនេះអត់នឹងបានទៅលេងអត់ក្នុងនោះដែរបើយោងទៅតាមគណនី Facebook ជ័យមង្គលបានបញ្ជាក់ថានាងសិលាបានស្លាប់នៅក្នុងឆ្នាំ 1976 ក្នុងសម័យបដិវត្តន៍នាងរងចាំប្តីវិលមកវិញតែនាងរងចាំ បាត់ចាំបាត់រហូតមិនឃើញដំណឹងប្តីវិលវិញនាងកើតទុករីងរៃរហូតដល់ស្លាប់ការរងចាំដ៏ស្ងៀមស្ងាត់និងភក្តីភាពរបស់ស្ត្រីខ្មែរគឺជាព្រលឹងមួយក្នុងចំណោមព្រលឹងទាំង10នៃព្រលឹងខ្មែររូបសំណាកស្ថិតនៅក្នុងឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុព្រះរាជាណាចក្រកម្ពុជាតាមបណ្ដោយផ្លូវជាតិលេខ បាសិនយើងធ្វើដំណើរពីទិសរាជធានីភ្នំពេញទៅខេត្តព្រះសីហនុនៅខាងស្នាមដៃដោយឡែកប្រភពបញ្ជាក់ទៀតថាកំពង់សិលាស្មើនឹងកំពង់ដែលនាងរងចាំរងចាំរហូតដល់ដង្ហើមចុងក្រោយនៅតែមិនឃើញស្វាមីនាងវិលវិញឡើយដោយកាលនោះអង្គការបដិវត្តន៍បានបញ្ជូនស្វាមីរបស់នាងធ្វើដំណើរទៅកោះ ត្រល់ដើម្បីទៀមទាយកកោះត្រល់មកវិញហើយត្រូវយួនសម្លាប់បាត់ទេជាងណាមិញរហូតមកដល់ថ្ងៃនេះនាងទទួលស្លឹកចេកឈររងចាំចាំចាំស្វាមីនាងត្រឡប់មកវិញក៏ដូចជារងចាំកោះត្រល់បានមកខ្មែរយើងគ្រប់គ្រងវិញដែរតែផ្ទុយទៅវិញការរងចាំនេះខ្លាចជាសិលាចាំប្តីរហូតមក បាទខ្ញុំមកក៏សូមបញ្ចប់នៅអត្ថបទវីដេអូនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកក៏សូមថ្លែងអរគុណចំពោះប្រិមិត្តអ្នកស្ដាប់ដែលតាមដានរាល់ការផ្សាយរបស់ Channel Read New One មុននឹងខ្ញុំបាទជម្រាបលាខ្ញុំមកក៏សូមគោរពជំរាបជូនប្រិមិត្តអ្នកស្ដាប់ចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអ្នកអត្ថបទវីដេអូថ្មីៗនិងផ្លាយៗបន្តទៀតផងដែរខណៈនេះខ្ញុំមកក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ